សូមជម្រាបសួរបងប្អូនសូមព្រះប្រទានពរសូមចំណាយពេលជាមួយព្រះបន្ទូលព្រះខ្លីជាមួយគ្នាដែលមានចំណងជើងថាព្រះដ៏មានគ្រប់ព្រះជាស្តាយើងឃើញថាពេលដែលលោកអាប់រ៉ាំមានអាយុដល់99ឆ្នាំនៅពេលនោះប្រពន្ធរបស់ផងគាត់គឺនាងសារាយនៅតែមិនទាន់មានកូនដោយដែលព្រះបានសន្យាដល់គាត់នៅឡើយយើងឃើញថានៅចំណុចនេះអាប់រ៉ាំបានកំពុងទៅប្រឈមមុខកំពុងទៅតយុទ្ធក្នុងការជឿលើអ្វីដែលព្រះសន្យាថាតើការតអនោះនឹងកើតឡើងដូចដែលព្រះបានសន្យាទៅដល់គាត់ដែរឬទេតើគាត់នឹងក្លាយទៅជាឪពុកនៃមនុស្សគ្រប់ជាតិសាសន៍ដោយព្រះសន្យាដែរឬទេនេះគឺជាសេចក្តីតយុទ្ធនេះគឺជាភាពមន្ទិលសង្ស័យដែរកំពុងតែមាននៅក្នុងចំណុចនេះនៅចំពោះលោកអាប់រ៉ាំនៅពេលដែលអាប់រ៉ាំកំពុងតែជ្រួលច្របល់អំពីការតអស់នេះយើងឃើញថាព្រះអម្ចាស់ទ្រង់បានលេចមកឲ្យគាត់ហើយបានបង្ហាញព្រះអង្គទ្រង់ទៅដល់អាប់រ៉ាំនៅក្នុងរបៀបមួយដែលថ្មីគឺដោយប្រើនាមឈ្មោះថ្មីដែលភាសាហេប្រឺថា El Shaddai អង់គ្លេសថា I am El Shaddai បាទយើងបូកជាមួយនឹងភាសាហេប្រឺបបោះជាភាសាខ្មែរយើងថាអញនេះអញជាព្រះដ៏មានគ្រប់ព្រះជាស្តានៅក្នុងព្រះគម្ពីរលោកុត្តមជំពូក1ខ7យើងឃើញតាមរយៈការដែលបើកសម្ដែងព្រះអង្គទ្រង់ជាព្រះដ៏មានគ្រប់ព្រះជាស្តាគឺAl Shaddai God នេះគឺយើងឃើញថាព្រះជាម្ចាស់កំពុងតែធានាអះអាងទៅដល់លោកអាប់រ៉ាំថាគ្រប់ទាំងអ្វីដែលទ្រង់បានសន្យាទៅចំពោះអាប់រ៉ាំគឺគ្រប់ទាំងអស់នឹងសម្រេចបំពេញដោយដែលទ្រង់បានមានព្រះបន្ទូលរួចហើយដោយអាប់រ៉ាំអត់ចាំបាច់ត្រូវខ្វល់ខ្វាយហើយក៏អត់ចាំបាច់ត្រូវធ្វើការអ្វីឲ្យសេចក្តីនោះសម្រាប់បំពេញដែរគឺព្រះប្រងទ្រង់ផ្ទាល់គឺជាព្រះដែលមានគ្រប់ទាំងព្រះជាស្តាជាព្រះដ៏មានគ្រប់ទាំងព្រះជាស្តាគឺជាព្រះដែលមានព្រះជន្មគង់នៅគឺជាព្រះដែលព្រះអង្គមានព្រះជន្មនៅតាំងពីអស់កលរហូតដល់អស់កលគឺព្រះអង្គទ្រង់គ្មានដើមកំណើតគ្មានទីបញ្ចប់ព្រះអង្គទ្រង់គឺជាព្រះដែលបានបង្កើតគ្រប់ទាំងអស់គឺព្រះអង្គនឹងសម្រេចបំពេញគ្រប់ទាំងសេចក្តីសន្យាដែលទ្រង់បានសន្យាដល់អាប់រ៉ាំពាក្យថាមានគ្រប់ទាំងអំណាចជាស្ដានៅទីនេះមានន័យថាព្រះអង្គទ្រង់ព្រះទ្រង់មានគ្រប់គ្រាន់គ្រប់ទាំងអ្វីដែលទ្រង់ត្រូវការគ្រប់ទាំងអ្វីដែលទ្រង់ត្រូវការដើម្បីនឹងសម្រេចបំពេញលើគ្រប់ទាំងសេចក្តីសន្យាដែលទ្រង់បានសន្យាទៅដល់រាសទ្រង់ទៅដល់លោកអាប់រ៉ាំអែលសាដាយគឺជាព្រះដែលមានគ្រប់ទាំងអំណាចព្រះជេស្តាគឺចង់បង្ហាញថាព្រះអង្គមានអំណាចព្រះជេស្តាក្នុងការសង្គ្រោះព្រះអង្គមានអំណាចព្រះជេស្តាក្នុងការសម្រេចបំពេញនូវគ្រប់ទាំងអ្វីដែលទ្រង់បានសន្យាព្រះអង្គមានអំណាចព្រះជេស្តាក្នុងការប្រទានពរនូវគ្រប់ទាំងព្រះពរទៅដល់រាសរបស់ផងប្រងប្រងមានអំណាចព្រះជាស្តាក្នុងការធ្វើឲ្យស្ត្រីមានវ័យចំណាស់ដូចជានាងសារាយដែលហួសរដូវក្នុងការមានកូនមកហើយនោះគឺអាចមានកូនបាននេះគឺជាអ្វីដែលព្រះទ្រង់កំពុងតែបញ្ជាក់ទៅដល់លោកអាប់រ៉ាំបើសិនជាយើងមើលនៅក្នុងព្រះគម្ពីរសញ្ញាចាស់យើងឃើញថាលោកហោរ៉ាអេសាយបានថ្លែងទំនាយអំពីព្រះមហេសីគឺព្រះមហេសីនេះគឺជាព្រះដែលព្រះបានសន្យាថាជាព្រះអង្គសង្គ្រោះហើយព្រះមហេសីនេះគឺនៅក្នុងអេសាយជំពូក9ខ6បានហៅថាគឺជាព្រះដ៏មានគ្រប់ទាំងព្រះជាស្តាឬក៏ El Shaddai God ឬក៏ Almighty God ដែលយើងកំពុងតែពិចារណានៅក្នុងចំណុចនេះគឺនៅទីនេះហោរ៉ាអេសាយបានថ្លែងទំនាយបានប្រាប់ថាព្រះដែលយាងមកគឺជាព្រះមហេសីគឺទ្រង់ជាព្រះដ៏មានគ្រប់ទាំង
ពិជាស្ដាទ្រង់នឹងយកនិស័យជាមនុស្សហើយយើងឃើញថាបើទោះជាទ្រង់យកនិស័យជាមនុស្សក៏ដោយតែទ្រង់ជាព្រះដំណៀនគ្រប់ទាំងអំណាចពិជាស្ដាអ្វីដែលយើងឃើញក្រោយមកគឺបានសម្រេចបំពេញគឺព្រះមហេសីឬក៏ព្រះដំណៀនគ្រប់ទាំង អំណាចពិជាស្ដាគឺអង្គព្រះយេស៊ូគ្រីស្ទគឺជាព្រះរាជបុត្រានៃព្រះទ្រង់បានយាងមកហើយនៅពេលដែលព្រះអង្គបានយាងមកនៅលើផែនដីនេះគឺយើងឃើញថាមនុស្សជាច្រើនមួយរំពេចនោះគេមិនបានមើលឃើញអំពីភាពជាព្រះមហេសីព្រះដ៏មានគ្រប់ទាំងអំណាចពិជាស្ដារបស់ព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទទេយើងឃើញថាមូលហេតុគឺដោយសារតែអំណាចជាស្ដា របស់ផងព្រះគ្រីស្ទគឺយើងឃើញថាដូចជាមិនសូវបង្ហាញពេញលេញទេនៅពេលដែលព្រះអង្គយាងមកនៅលើផែនដីទេផ្ទុយទៅវិញយើងឃើញថាផងគឺជាមនុស្សភាព 100% ដែលនាំឲ្យទ្រង់បានចេញទៅហើយអះអាងនៅទីស្ងាត់ជាជាប់លាប់ផងដែរយើងឃើញថានៅពេលដែលអង្គព្រះគ្រីស្ទយាងមកបើទោះជាព្រះអង្គជាព្រះអេលសាដាយគឺជាព្រះដែលមានគ្រប់ទាំងអំណាចពិសេសដែរប៉ុន្តែយើងឃើញថាអំណាចពិសេសដែរដែលទ្រង់បានបង្ហាញគឺហាក់ដូចជាមិនសូវឃើញច្បាស់បង្ហាញច្បាស់យើងឃើញថា ព្រះអង្គបានធ្វើការដេញរះព្រះអង្គបានប្រោះជំងឺព្រះអង្គបានបង្ហាញពីអំណាចពិសេសដារបស់ផងទ្រង់ដែលជាព្រះដ៏មានគ្រប់ទាំងអំណាចចេស្ដាលើធម្មជាតិលើយើងឃើញលើខ្ចប់ព្យុះលើរលកសមុទ្រជាដើមក៏ប៉ុន្តែយើងឃើញថារំពេចក្រោយមកគឺអំណាចចេស្ដាទាំងអស់នោះហាក់ដូចជាគ្របបាំងបាត់ទៅវិញ គឺយើងឃើញថាការតអនេះគឺកើតឡើងនៅពេលដែលអង្គព្រះសិរីត្រូវគេចាប់មនុស្សគ្រប់គ្នាគេទន្ទឹងរង់ចាំព្រះមេស៊ីគឺជាព្រះដ៏មានគ្រប់ទាំងអំណាចពិសេសដែរតែនៅពេលដែលគេមកចាប់អង្គព្រះសិរីបានស្ម័គ្រប្រទេសហើយឲ្យគេចាប់ដូចអត់មានការតបតអីទាល់តែសោះហើយប្រងត្រូវគេវាយ ធ្វើបាបត្រូវគេជេរប្រមាថមើងងាយហើយត្រូវគេបោះព្យួរបោះដោយគោលព្យួរទៅនឹងឈើគេឆ្កាងបងហើយយើងឃើញថាក្រោយមកប្រងសុគតហើយសោះប្រងទុកនៅក្នុងភ្នោយើងឃើញថាការតអនេះដែលធ្វើឲ្យពួកកូនចៅអ៊ីស្រាអែលគេមិនអាចទទួល អង្គព្រះសិរីជាព្រះមហេសីពីព្រោះគេគិតថាព្រះមហេសីនឹងយាងមកគឺជាព្រះដែលមានគ្រប់ទាំងអំណាចពិសេសណានឹងច្បាំងនឹងនាំគេរួចអំពីការគ្រប់គ្រងរបស់ចក្រភពលោកក៏ប៉ុន្តែយើងឃើញថាព្រះដ៏មានគ្រប់ទាំងអំណាចពិសេសណាគឺព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទគឺជាព្រះដែលមានបជនគង់នៅតាំងពីអកលរហូតដល់អកលជានិច្ចគឺជាព្រះដែលមានអំណាចពិសេសណាក្នុងការសង្គ្រោះគឺជាព្រះដែល មានអំណាចចេស្តាក្នុងការសម្រេចបំពេញគ្រប់ទាំងសេចក្តីសន្យាដែលព្រះបានសន្យាគឺជាព្រះដែលមានគ្រប់ទាំងអំណាចពិសេសណាក្នុងការប្រទានពររាល់រាជរបស់ផងទ្រង់យើងឃើញថាពួកកូនចៅអ៊ីស្រាអែលគេអត់អាចទទួលយកបានទេនៅពេលដែលគេគិតអំពីព្រះដ៏មានគ្រប់ទាំងអំណាចចេស្តាតែបែរជាស្ម័គ្រប្រទេស រងទុក្ខវេទនាសុគតនៅលើឈើឆ្កាងទៅវិញយើងឃើញថាការតអនេះគឺជាគម្រោងផែនការរបស់ផងព្រះព្រះដ៏មានគ្រប់ទាំងអំណាចចេស្តាស្ម័គ្រប្រទេសរបស់ផងទ្រង់គឺអង្គព្រះយេស៊ូគ្រីស្ទបានយកនិស័យជាមនុស្សដូចជាយើងរាល់គ្នាគឺទោះជាបងមានព្រះមានគ្រប់ទាំងអំណាចចេស្តាក៏ដោយតែព្រះអង្គដើម្បីសង្គ្រោះយើងរាល់គ្នាគឺព្រះអង្គបានស្ម័គ្រប្រទេសចុះជួល ហើយប្រងស្ម័គ្រប្រទេសក្នុងការរងទុក្ខវេទនាសុគតនៅលើឈើឆ្កាងដើម្បីបង់ថ្លៃឈ្នួលនៃ
អំពើបាបរបស់ព្រះយើងរាល់គ្នាយើងឃើញថាព្រះដ៏មានគ្រប់ទាំងអំណាចពិសេសណាបានបង្ហាញអង្គទ្រង់គឺដោយទ្រង់មានព្រះជន្មរស់ឡើងវិញនៅថ្ងៃទី3នៅក្នុងព្រះគម្ពីរក្រិនថូសខ្សែទី2ជំពូក13ខ 4ចែងថាទោះបើទ្រង់ត្រូវគេឆ្កាងដោយសេចក្តីកំសោយក៏ដោយគង់តែទ្រង់មានព្រះជន្មរស់នៅដោយព្រះចេស្តានៃព្រះ នៅក្នុងក្រិនថូសខ្សែទី1ជំពូក1ខ 25បានចែងថាត្បិតសេចក្តីល្ងងល្ងើរបស់ព្រះនោះមានប្រាជ្ញាលើសជាងមនុស្សហើយសេចក្តីកំសោយរបស់ព្រះក៏មានកម្លាំងលើសជាងមនុស្សដែរព្រះយេស៊ូវគ្រីស្ទគឺជាព្រះដ៏មានគ្រប់ទាំងអំណាចពិសេសដែរឬក៏យើងនិយាយថាគឺជាភាសាហេប្រឺថា El Shaddai God គឺជាព្រះដែលមានគ្រប់ទាំងអំណាចពិសេសដែរគឺព្រះអង្គស្ម័គ្រព្រះទ័យរបស់ផងទ្រង់ចុះចូលក្នុងការស្ដាប់បង្គាប់ទៅកាន់ព្រះដ៏ជាព្រះវរបិតាដើម្បីសម្រេចបំពេញនៅគ្រប់ទាំងសេចក្តីតម្រូវដើម្បីឲ្យយើងរាល់គ្នាបានទទួលសេចក្តីសង្គ្រោះគឺ ព្រះអង្គបានស្ម័គ្រព្រះទ័យទទួលយករូបទាំងអំពើបាបរបស់យើងរាល់គ្នាហើយស្ម័គ្រព្រះទ័យសុគតស្លាប់ជំនួសយើងរាល់គ្នានៅលើឈើឆ្កាងក៏ប៉ុន្តែព្រះអង្គគឺជាព្រះដែលមានអំណាចពិសេសគ្រប់ទាំងពិសេសការដែលបានបង្ហាញប្រាប់ដល់យើងរាល់គ្នានៅគឺព្រះអង្គមានព្រះជន្មរស់ឡើងវិញព្រះអង្គពិតជាព្រះមហេសីគឺជាព្រះដ៏មានគ្រប់ទាំងអំណាចពិសេសដែលព្រះបានសន្យាដល់មនុស្សគ្រប់ជាតិសាសន៍ គឺជាព្រះដែលព្រះបានសន្យាថានឹងយាងមកដើម្បីនឹងកិនក្បាលសាតាំងនឹងយកឈ្នះលើអំពើបាបលើសេចក្តីស្លាប់ហើយលើសាតាំងនាំនៅជ័យជំនះនៃជីវិតដ៏អកលចនិចដល់យើងរាល់គ្នាអង្គព្រះយេស៊ូវគ្រីស្ទគឺជាព្រះដ៏មានគ្រប់ទាំងអំណាចពិសេសគឺព្រះអង្គបានបង្ហាញព្រះអង្គទ្រង់ដោយការដែលទ្រង់បានសង្គ្រោះយើងរាល់គ្នាចេញពីអំពើបាបដោយ អំណាចពិសេសណាស់បងប្អូនបងមានគ្រប់ទាំងអំណាចពិសេសណាស់បានបង្ហាញដល់យើងរាល់គ្នាគឺព្រះអង្គបានបំពេញនូវគ្រប់ទាំងសេចក្តីតម្រូវសេចក្តីសន្យារបស់ព្រះដែលជាព្រះវរបិតាព្រះអង្គមានគ្រប់ទាំងអំណាចពិសេសណាស់គឺព្រះអង្គមានអំណាចក្នុងការប្រទានពរដល់យើងរាល់គ្នាព្រះអង្គមានអំណាចក្នុងការគង់នៅហើយដឹកនាំយើងរាល់គ្នាតាមរយៈព្រះវិញ្ញាណបរិសុទ្ធជារៀងរាល់ថ្ងៃដូច្នេះបានជាយើងឥឡូវនៅក្នុង អង្គព្រះយេស៊ូវគ្រីស្ទដោយសារយើងជឿលើអង្គព្រះយេស៊ូវគ្រីស្ទគឺអំណាចពិសេសណារបស់ព្រះព្រះគង់នៅជាមួយយើងរាល់គ្នាព្រះអង្គគង់នៅជាមួយយើងរាល់គ្នាយើងមិនស្ថិតនៅក្រោមអំណាចនៃអំពើបាបយើងមិនស្ថិតនៅក្រោមអំណាចនៃសេចក្តីស្លាប់និងសេចក្តីអាក្រក់វិញ្ញាណអាក្រក់ទៀតទេតែយើងស្ថិតនៅក្នុងការគ្រប់គ្រងការការពារថែរក្សានៃព្រះដ៏មានគ្រប់ទាំងអំណាចពិសេសណាហើយស្ថិតនៅការ ក្រោមការដឹកនាំរបស់ព្រះព្រះសន្យានៅផ្ដល់ឲ្យយើងគឺជាជីវិតដ៏អកលជនិតនៅអនុគរស្ថានសួគ៌លោកអ្នកបងប្អូនតោះគ្នាតើអ្វីដែលយើងបានរៀនចេញអំពីព្រះដ៏មានគ្រប់ទាំងអំណាចពិសេសណានៅទីនេះនៅក្នុងព្រះគម្ពីរក្រិនថូសខ្សែទី1ជំពូក1ខ 21 ចែងថាព្រះគ្រីស្ទគឺជាអំណាចពិសេសណានៃព្រះសម្រាប់យើងរាល់គ្នា សូមយើងទាំងអស់គ្នាបានចងចាំថាព្រះនៃយើងគឺជាព្រះដ៏មានគ្រប់ទាំងអំណាចពិសេសដែរគឺជាព្រះវរបិតានៃយើងដែលពេញដោយសេចក្តីស្រឡាញ់និងមេត្តាករុណាព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជាព្រះរាជបុត្រានៃព្រះជាព្រះអង្គសង្គ្រោះនៃយើងព្រះអង្គគឺជាព្រះដ៏មានគ្រប់ទាំងអំណាចពិសេសដែរបើទោះជាយើងខ្សោយប៉ុន្តែកាលណាយើងនៅក្នុងទ្រង់នោះយើងមានអំណាចមកពីព្រះអង្គ គង់នៅហើយព្រះអង្គការពារហើយអំណាចចេស្តារបស់ព្រះអង្គគង់នៅការពារថែរក្សាដឹកនាំដល់យើងរាល់គ្នាគ្រប់គ្រងដល់យើងរាល់គ្នាការពារយើងរាល់គ្នាចេញអំពីការឈ្លានពានការធ្វើទុកបុកម្នេញចេញអំពីសំណាក់ខ្មាំងសត្រូវគឺវិញ្ញាណនៃសេចក្តីអាក្រក់យើងតើគ្នាជាមនុស្សខ្សោយយើងមិនអាចរស់នៅតាមព្រះហឫទ័យព្រះបានប៉ុន្តែឥឡូវនេះ ដោយសារតែអង្គព្រះសុគ្រីគឺជាព្រះដ៏មានគ្រប់ទាំងអំណាចចេស្តាពេលយើងទទួលជឿព្រះអង្គយើងមានអំណាចចេស្តាមកពីព្រះអង្គមានសមត្ថភាពមានអំណោយទានដែលមកពីព្រះតាមរយៈព្រះវិញ្ញាណបរិសុទ្ធ
ដើម្បីនឹងឲ្យយើងមានសមត្ថភាពក្នុងការរស់នៅសម្រាប់ព្រះថ្វាយស្រីល្អដល់ព្រះដូច្នេះបានជានៅក្នុងយើងអាចធ្វើគ្រប់ការទាំងអស់បានដោយសារព្រះគ្រីស្ទទ្រង់ចម្រើនកម្លាំងដល់យើងដោយសារតែយើងនៅក្នុងព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ យើងបានទទួលការទោសបាបយើងបានទទួលការរំដោះឲ្យរួចអំពីអំណាចនៃអំពើបាពនិងសេចក្តីងងឹតដោយសារនៅក្នុងអង្គព្រះយេស៊ូវគ្រីស្ទឥឡូវនេះយើងអាចរស់នៅសម្រាប់ព្រះយើងមានកម្លាំងសមត្ថភាពមកពីព្រះតាមរយៈការពឹងអាស្រ័យលើការដឹកនាំនៃព្រះវិញ្ញាណបរិសុទ្ធយើងអាចរស់តាមព្រះបន្ទូលព្រះយើងអាចបង្កើតផលផ្លែថ្វាយព្រះយើងអាចរស់នៅជាកូននៃ ព្រះដ៏ជាពន្លឺយើងអាចរស់នៅជាពន្លឺនឹងជាអំបិលនៅលើផែនដីនេះលោកអ្នកបងប្អូនតអគ្នាព្រះដ៏មានគ្រប់ទាំងអំណាចចេស្តាគឺអង្គព្រះយេស៊ូវគ្រីស្ទព្រះគង់នៅជាមួយយើងរាល់គ្នាតាមរយៈព្រះវិញ្ញាណបរិសុទ្ធគឺដើម្បីនឹងជួយសង្គ្រោះដល់អស់អ្នកដែលនៅជុំវិញខ្ញុំនិងអស់លោកអ្នកបងប្អូនផងដែរតែយើងគួរធ្វើយ៉ាងដូចម្តេចព្រះគ្រីស្ទបានបង្គាប់ដល់យើងរាល់គ្នាថាឲ្យយើងចេញទៅប្រកាស ដំណឹងល្អអំពីកិច្ចការដែលព្រះបានធ្វើអំពីសេចក្តីសង្គ្រោះដែលទ្រង់បានសម្រេចបំពេញទៅដល់អស់អ្នកដែលនៅជុំវិញយើងរាល់គ្នាហើយគេឲ្យបានត្រឡប់បែរមកឲ្យព្រះដ៏មានគ្រប់ទាំងអំណាចពិសេសដែរគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដោយជំនឿនោះគេនឹងបានទទួលសេចក្តីសង្គ្រោះបានទទួលការការពារថែរក្សាហើយការដឹកនាំឲ្យបានទទួលអំណាចជាស្ដាងការរស់នៅសម្រាប់ព្រះ ចាប់តាំងពីពេលគេបានទទួលព្រះខណៈពេលដែលរស់នៅលើផែនដីនេះដូចជាយើងរាល់គ្នាជាជាមិនខានឡើយនេះគឺជាកិច្ចការដែលយើងរាល់គ្នាត្រូវតែធ្វើជារៀងរាល់ថ្ងៃសូមឲ្យព្រះដ៏មានគ្រប់ទាំងអំណាចពិសេសដែរប្រងបានគង់នៅការពារថែរក្សាដឹកនាំបងប្អូនរាល់គ្នាជារៀងរាល់ថ្ងៃដឹកនាំខ្ញុំនិងលោកអ្នកបងប្អូនរាល់គ្នាហើយសូមឲ្យអំណាចពិសេសដែររបស់ផងប្រង បានបង្ហាញតាមរយៈជីវិតរបស់ផងយើងរាល់គ្នាហើយសូមឲ្យអំណាចពិសេសណានៃសេចក្តីសង្គ្រោះរបស់ផងព្រះគ្រីស្ទបានបង្ហាញឲ្យឃើញកាន់តែច្បាស់នៅក្នុងជីវិតរបស់ផងយើងរាល់គ្នាដើម្បីឲ្យអ្នកដែលនៅជុំវិញយើងរាល់គ្នាគេបានឃើញព្រះដ៏មានគ្រប់ទាំងអំណាចពិសេសណាដែលបានផ្លាស់ប្រែដែលបានសង្គ្រោះដែលកំពុងតែដឹកនាំយើងហើយគេបានរត់មកឯព្រះហើយពឹងជ្រកនឹងទ្រង់បាន ទទួលការអត់ទោសបាបនិងសេចក្តីសង្គ្រោះដូចយើងរាល់គ្នាដែរសូមព្រះប្រទានពរដល់អស់លោកអ្នកបងប្អូនរាល់គ្នាគ្រប់ៗគ្នាហើយគ្រប់ក្រុមគ្រួសារសូមអរគុណ